បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរអ្នកគ្រូលោកគ្រូទាំងអស់គ្នាបាទសូមស្វាគមន៍ចំពោះការត្រឡប់មកវិញនៅវីដេអូទី2បាទតពីវីដេអូភាព1បន្តមុនបាទភាពមុនអញ្ចឹងកាលពីវីដេអូមុនគឺអ្នកគ្រូលោកគ្រូបានយល់ដឹងអំពីរបៀបនៃការចូលទៅ website របស់ application របស់យើងបាទជា website សាលារបស់យើងហ្នឹងដើម្បីចូលទៅwebsite សាលារបស់យើងគឺមាន3នេះអ្នកគ្រូអាចចូលមួយណាក៏បានដែរហើយបន្ទាប់មកគឺអ្នកគ្រូដឹងពីលេខកូដហើយបាទលេខសម្គាល់ខ្លួនហ្នឹងគឺអ្នកគ្រូចេះចូលហើយអញ្ចឹងកាលមុនអ្នកគ្រូដឹងពីរបៀបចូលទៅ website ហើយបន្ទាប់មកចេះ log in ចូលទៅប្រើប្រាស់ប្រព័ន្ធបន្ទាប់មកបានចូលដល់ពេលនេះបាទចូលកន្លែងនេះហើយបន្ទាប់មកទៀតអ្នកគ្រូចេះដាក់រូបភាពបាទចេះដូររូបភាព account របស់ខ្លួនឯងហើយមួយទៀតអ្នកគ្រូចេះពីរបៀបនៃការផ្លាស់ប្ដូរភាសាបាទភាសាខ្មែរទៅភាសាអង់គ្លេសហើយអ្នកគ្រូចេះកែប្រែលេខទូរស័ព្ទបាទចេះដាក់លេខទូរស័ព្ទខ្លួនឯងនៅជាប់នៅ account របស់យើងហ្នឹងបាទហើយអ្នកគ្រូចេះផ្លាស់ប្ដូរលេខសម្ងាត់ហើយលេខកូដហ្នឹងបាទលេខកូដសម្រាប់ login ចូលប្រើប្រាស់ប្រព័ន្ធហ្នឹងអ្នកគ្រូចេះប្រើប្រាស់ហើយមានថាកន្លែងហ្នឹងគឺមានថាធម្មតាពេលអ្នកគ្រូចូលប្រើប្រាស់ប្រព័ន្ធគឺយើងប្រើលេខទូរស័ព្ទរបស់គេនេះអញ្ចឹងបើថាយើងអត់ចង់ប្រើលេខទូរស័ព្ទរបស់គេទេចង់ប្រើលេខកូដសម្ងាត់ខ្លួនឯងចុចដូរបានបាទដូរពីលេខទូរស័ព្ទហ្នឹងទៅជាលេខទូរស័ព្ទរបស់អ្នកគ្រូវិញឬក៏លោកគ្រូវិញក៏បានដែរបាទហើយមួយទៀតអ្នកគ្រូចេះចាក់ចេញពីគណនីធម្មតាកន្លែងនេះបើសិនជាអ្នកគ្រូបើកកុំព្យូទ័រមកស្រាប់តែចូលaccount របស់លោកគ្រូផ្សេងបាទអញ្ចឹងយើងចង់ចូលប្រើប្រាស់របស់យើងធ្វើម៉េចយើងត្រូវចាក់ចេញពី account គេសិនបន្តមកចូលរបស់ខ្លួនឯងវិញបាទអញ្ចឹងអ្នកគ្រូចេះហើយកាលពីវីដេអូមុនអញ្ចឹងខ្ញុំអត់លម្អិតខ្លាំងទេខ្ញុំគ្រាន់តែរំលឹកទ្រុសវិញបាទអញ្ចឹងក្រោយពីអ្នកគ្រូចេះអ្វីដែលខ្ញុំបង្ហាញតាំងប្រមាណហ្នឹងហើយចូលដល់ចំណុចបន្តទៀតគ្រូត្រូវមើលខាងក្រោមសិនខាងកណ្ដាលនេះកុំតន់មើលចាំខ្ញុំបង្ហាញបន្តទៀតបាទវីដេអូក្រោយអញ្ចឹងអ្នកគ្រូលេខមើលខាងក្រោមគេដាក់កាលវិភាគបង្រៀនបាទអញ្ចឹងកាលវិភាគបង្រៀននេះគឺកាលវិភាគនេះគឺវាលោតទៅតាមកាលបរិច្ឆេទបច្ចុប្បន្នដែលដើរបច្ចុប្បន្នហ្នឹងឧទាហរណ៍ថ្ងៃនេះថ្ងៃនេះថ្ងៃពុធអញ្ចឹងវាបង្ហាញតែកាលវិភាគដែលត្រូវដែលអ្នកគ្រូត្រូវបរៀនប៉ះថ្ងៃពុធហ្នឹងទេវាអត់បង្ហាញទាំងអស់ទេបាទអញ្ចឹងប្រព័ន្ធ system នេះវាស្គាល់ដោយសារតែខាងថ្នាក់ដឹកនាំគេបានរៀបកាលវិភាគឲ្យអ្នកគ្រូតាមថ្ងៃដែលត្រូវបរៀនហ្នឹងហើយអញ្ចឹងប្រព័ន្ធហ្នឹងវាស្គាល់បើសិនជាប៉ះថ្ងៃពុធតើអ្នកគ្រូប៉ះថ្នាក់ណាហើយមកវិជាអីអញ្ចឹងវាចាប់ឲ្យអ្នកគ្រូឃើញអញ្ចឹងអ្នកគ្រូមើលកន្លែងនេះបាទគឺប៉ះថ្ងៃពុធអញ្ចឹងថ្ងៃពុធគឺវាបង្ហាញតែថ្ងៃពុធទេបាទកាលវិភាគប៉ះថ្ងៃពុធទេបាទហើយថ្នាក់ដែលគាត់ត្រូវបរៀនអ្នកគ្រូបន្ទឿមត្រូវបរៀនគឺថ្នាក់ទី4ខនិង4គោអញ្ចឹងមានថ្នាក់ថ្ងៃពុធហ្នឹងគាត់បរៀន2ថ្នាក់បាទគាត់ចប់ថ្នាក់ទី4ខគាត់ចូលទី4គោ4គោអញ្ចឹងទៅបាទណាហើយនេះគឺម៉ោងដែលគាត់ត្រូវបរៀនបាទថ្នាក់ទី4ខហ្នឹងបាទគ្រូដំសេរីគឺគ្រូបន្ទប់ថ្នាក់របស់គាត់បាទគាត់ត្រូវប៉ះគ្រូបន្ទប់ថ្នាក់របស់គាត់គឺគ្រូដំសេរីហើយគាត់ត្រូវបរៀនគឺមុខវិជ្ជាភាសាខ្មែរហើយគាត់ប៉ះម៉ោង7ដល់ម៉ោង7:40បាទហើយបន្ទាប់ទៀតម៉ោង7:40ដល់ម៉ោង8:20ហើយដល់ពេលគាត់ចប់ថ្នាក់លោកគ្រូដំសេរីគាត់ត្រូវចូលថ្នាក់លោកគ្រូមលីមួយទៀតដែរបាទគាត់ទី4គោគាត់ត្រូវប៉ះទី4គោអញ្ចឹងគាត់បរៀនភាសាខ្មែរដូចគ្នាហើយគាត់ប៉ះម៉ោង10នាទីដល់ម៉ោង10:50នាទីបាទអញ្ចឹងនេះជាកាលវិភាគប៉ះថ្ងៃពុធអញ្ចឹងបើសិនជាអ្នកគ្រូលោកគ្រូចង់ដឹងកាលវិភាគទាំងអស់ពេញមួយអាទិត្យអ្នកគ្រូតើអ្នកគ្រូបរៀនថ្នាក់ណាខ្លះយើងអាចចុចបង្ហាញនេះកន្លែងនេះបាទគ្រីសហ្នឹងមកបាទអញ្ចឹងវានឹងបង្ហាញកាលវិភាគដែលអ្នកគ្រូត្រូវបង្រៀនពេញបាទមួយអាទិត្យតែម្ដងបាទអញ្ចឹងថ្ងៃច័ន្ទបាទថ្ងៃច័ន្ទបាទថ្ងៃច័ន្ទហើយថ្ងៃពហុថ្ងៃសុក្រគាត់ត្រូវប៉ះថ្នាក់របស់គាត់ថ្ងៃបាទទី4កហ្នឹងគាត់គ្រូបន្ទប់ថ្នាក់ទី4កបាទហើយថ្ងៃអង្គារថ្ងៃពុធថ្ងៃពហុបាទហើយអ្នកគ្រូមើលម៉ោងផងម៉ោងគឺខុសគ្នាមិនមែនម៉ោងដូចគ្នាទេបាទហើយថ្ងៃសុក្រហ្នឹងគាត់ត្រូវប៉ះលោកគ្រូដំសេរីថ្នាក់លោកគ្រូដំសេរីទី4ខបាទហើយដល់ពេលថ្ងៃច័ន្ទម៉ោង8នេះចាប់ពីម៉ោង8ទៅគឺគាត់ប៉ះថ្នាក់អ្នកគ្រូម៉លីសបាទគាត់បរៀនទី4គោបាទ
អញ្ចឹងខ្ញុំសូមបញ្ជាក់ថាការវិភាគនេះគឺមិនតាន់ត្រូវទេបាទមិនតាន់ត្រឹមត្រូវទេគេដាក់នេះគ្រាន់តែដាក់ឲ្យតែមានសិនទេបាទបើមែនតើទៅគេនៅពេលដែលខាងថ្នាក់ដឹកនាំគេឲ្យអ្នកគ្រូអនុវត្តតាមកម្មវិធី application របស់យើងហ្នឹងគឺនឹងរៀបទៅតាមការវិភាគរបស់អ្នកគ្រូមែនតើហ្នឹងអញ្ចឹងនេះមិនមែនជាការវិភាគមែនតើទេអញ្ចឹងអ្នកគ្រូមិនបាច់តន់ចាប់អារម្មណ៍ទៅលើការវិភាគហ្នឹងទេគ្រាន់តែដឹងពីថារបៀបមើលការវិភាគហ្នឹងគេមើលមិនអញ្ចឹងតែប៉ុណ្្នឹងទៅបានហើយណាបាទអ្នកគ្រូមិនបាច់ចាំផ្ដោតទៅលើប៉ះថ្នាក់ណាទេបាទអញ្ចឹងសម្រាប់ការមើលការវិភាគបង្រៀនគឺមានតែប៉ុណ្្នឹងហើយចាំមើលបាទវីដេអូក្រោយគឺខ្ញុំនឹងបង្ហាញអំពីការចូលទៅបង្កើតកិច្ចការបង្រៀនសិស្សបាទគេបង្កើតដោយរបៀបណាហើយវីដេអូក្រោយគឺខ្ញុំនឹងបង្ហាញបាទហើយសម្រាប់វីដេអូហ្នឹងគឺមានប៉ុណ្្នឹងសិនហើយសូមអ្នកគ្រូតាមដានទស្សនានៅវីដេអូភាគ3បន្តទៀតបាទអរគុណច្រើនអ្នកគ្រូជួបគ្នានៅវីដេអូក្រោយទៀត